អូខេហើយសួស្តីបងប្អូនគ្នាហ្នឹងហើយថ្ងៃនេះយើងនិយាយពាក់ព័ន្ធជាមួយនឹងបញ្ហាជ័យខ្លះតាមពិតមានតែឆាតមកសួរខ្ញុំច្រើនថាហេតុអីក៏នៅតែព្យាយាមលេង server សុបាយមិនទៅលេង server private ឬក៏ server មួយចំនួនដែលមានអ្នកគាត់បង្កើតចម្លើយមានន័យជាពិបាកឆ្លើយទេទី1 server សុបាយជា server មុនគេបំផុតហើយដែលខ្ញុំចាប់ដើមលេងហើយខ្ញុំក៏មានទំនុកចិត្តទៅលើវាដែរពីពេលមុនណាណាហ្នឹងហើយហើយទោះបីជាពេលបច្ចុប្បន្ននេះមានអ្នកអត្ត server មានអ្នករូបបើក server ប៉ុន្តែសុបាយនៅតែមានអ្នកលេងច្រើនអត់តែបើក hero ចូលហ្នឹងហើយហើយជាស្ដែងនៅថ្ងៃហ្នឹងថ្ងៃទី20នេះទី20ហើយម៉ោង6:40ជាងនេះគឺគេបើកឲ្យលេងនៅ Q សិនជាទូទៅសម្រាប់ក្រុមហ៊ុនសុបាយសឹងថាមិនមែនជា GM អ្នកកាន់ server វាទៅជា player អ្នកកាន់ server វិញណាហ្នឹងហើយគេបើកឲ្យលេងក្រុមណាគេលេងក្រុមនឹងបានហើយក៏មានអ្នកឆាតមកសួរថាអត់ធុញទេតាមពិតធុញនេះគ្នាហ្នឹងប៉ុន្តែគ្រាន់ថារកហ្គេមអីដើម្បីធ្វើការជំនួសនៅហ្គេមបោះជែករបស់ក្រុមហ៊ុនសុបាយវាអត់បានណាហើយសម្រាប់ private អីមួយចំនួនខ្ញុំមិនចង់ទៅលេងមូលហេតុអីដោយសារលេងបាត់បើក server ដូច7ពេកជួនកាល3 4ខែបាត់ម្ដងបើកវិញ3 4ខែបាត់ម្ដងបើកវិញអាហ្នឹងមួយរឿងទៅណាហើយរឿងមួយទៀតGM ភាគច្រើនគាត់អត់បើកក្នុងការលក់ជាផងឯងគាត់លក់ជា item មួយ player វិញដល់ពេលអញ្ចឹងអ្នកណាដែលគាត់ទិញ item ពី GM គឺមាន item មាន hero steal លេងអញ្ចឹងណាហ្នឹងហើយហើយដល់ពេលយើងលេងធម្មតា farm រលួយអីគឺតើអត់ការទេដោយសារ GM បើកលក់ server បើកលក់ item ខ្លួនឯងដល់ពេលអញ្ចឹងវាបាក់ហ្នឹងហើយអានេះគឺថារឿងតិចតួចក្នុងការដែលយើងពិចារណាមើលខ្លួនឯងថាយើងគួរទៅលេង server private អត់ហ្នឹងហើយអូខេហើយអានេះខ្ញុំកំពុងដើរគឺនៅនគរឧដុង្គក្រុង QZ ហ្នឹងហើយហើយយើងមើលទៅគឺមាន player លេងច្រើននេះពេលបច្ចុប្បន្ននេះមិនថាល្បាយ6ឬក៏ល្បាយ99ឬក៏ល្បាយ8ទេគឺមាន player លេងច្រើនហើយជាទូទៅពេលយប់ឡើងប្រហែលម៉ោង6 7អីចាប់ពីម៉ោង7អីចឹងទៅគឺយើងអាចបើកចូលបានហើយប៉ុន្តែបើជីងបើជាបាក់ចូលហើយជាមួយនឹងសៀងយ៉ាងបើជាបាក់ចូលដូចគ្នាអញ្ចឹងក្រុងនគរបើកលេងភាគច្រើនប្រហែលថ្ងៃហ្នឹងគឺគេបើកនៅ QZ ហ្នឹងហើយហើយក៏មានសនួរអ្នកដែលគាត់ឆាតមកសួរហើយខ្ញុំបានតម្លាក់ចូលជាចម្លើយនៅក្នុងក្រុមឲ្យអ្នកទាំងអស់នេះជួយឆ្លើយខ្ញុំហើយខ្ញុំជឿថាមានអ្នកគាត់តាមដាននិង follow page ខ្ញុំប្រហែលជាគាត់បានឆ្លើយច្រើនចាំខ្ញុំចូលក្នុងក្រុមសិននេះនេះសនួរខ្ញុំតម្លាក់ថាតើគេអត្ត server ឬ root back server ដើម្បីអីវាគ្មានអីក្រៅពីប្រយោជន៍ទេហ្នឹងអ្វីដែលយើងស្រួលនិយាយណាគ្មានការពីប្រយោជន៍បើគេអត់ប្រយោជន៍គេមានអត់តែអញ្ចឹងខ្ញុំតម្លាក់នេះទីមួយហ្នឹងកូសឺវើលេងឃើញអញ្ចឹងអ្នកគាត់យល់ត្រូវថាកូសឺវើលេងមានតែ 5% ទេតម្លាក់ដើម្បី copy item នឹងលឿនសភៅវាទៅជាអានេះបានតែ 4% វិញប៉ុន្តែពេលបច្ចុប្បន្ននេះ rule back លឿនសភៅហើយនឹង copy item មិនជាមានប៉ុន្តែអ្នក copy item គេមិនដាក់ copy បាត់ផ្លូវខ្លួនឯងរូស៊ីឯងហើយអ្នកដែលគាត់ដាក់ rule back ដើម្បីហាត់សភៅនេះក៏គេមិនដែរបាត់ក្រុងទាំងអស់ដែរហ្នឹងហើយប៉ុន្តែក្រុងយើងមានតែ3ទេមានសៀងយ៉ាង QZ ទៅជីងហ្នឹងហើយក្រុងធំធំណាហ្នឹងហើយហើយបើសិនជាករណីបងបងដែលគាត់រៀនសភៅគឺមានកម្មវិធីដាក់រៀននរណាហើយតែយើងទៅដល់ក្រុងហ្នឹងគឺ DC ហើយអញ្ចឹងអ្នក copy item មិនអាចទៅសង្ងំក្នុងក្រុងហ្នឹងបានទេអញ្ចឹងគាត់មិនសង្ងំក្រុងផ្សេងហើយណាហើយអ្នករៀនសភៅបើសិនជាករណីគេជួលឲ្យរៀន2 hero អញ្ចឹងគាត់ក៏មិនអាចរៀនមួយក្រុងហ្នឹងបានដែរគាត់ត្រូវរៀន2ក្រុងព្រោះមួយក្រុងត្រូវការរូបបែបម្ដងពេលដែលខូច%អញ្ចឹងណាហ្នឹងអាហ្នឹងអ្វីដែលខ្ញុំអាចដឹងហើយក៏មានមួយរឿងទៀតដែរគឺខ្ញុំថាគោដើម្បីឲ្យគេទៅលេង server លេងអត់កើតហើយទៅលេង server ខ្លួនឯងបកើតអញ្ចឹងនេះខ្ញុំចង់បញ្ជាក់ថាអ្នកដែលគាត់បើក server private ហ្នឹងកន្លែងនេះខ្ញុំអាចចេះថាវារៀងខ្លាំងដែរប្រហែលជាអាចមានករណីនឹងកើតឡើងប៉ុន្តែក៏យើងមិនដឹងថាម្ចាស់ server មួយណាដែរយើងអត់ដឹងទេហ្នឹងហើយនេះកន្លែងនេះណាហ្នឹងហើយអាចថាអូខេគាត់អត្ត server ក្រុមហ៊ុនសុបាយក៏មកចូលកើតលេង server គាត់ហ្នឹងហើយដូចជាសាមុនតែគេអត្ត72ឆ្នាំបាត់72ឆ្នាំហើយក្រុមហ៊ុនសុបាយធ្វើអត់កើតនោះគឺខ្ញុំគិតថាប្រហែលជាគេអត្តចោលនឹងគឺគេប្រើអូតូហើយប្រហែលជាអាចនៅក្រៅប្រទេសដល់ពេលបច្ចុប្បន្ន GM ធ្វើការ ban IP ក្រៅប្រទេសអស់ច្រើនដល់ពេលអញ្ចឹងទៅវាអត្តលេងកើតអញ្ចឹងពេលបច្ចុប្បន្នអ្វីដែលវាប៉ះពាល់ហ្នឹងគេគឺមានតែ rule back ឯងដែល rule ចោះ rule ឡើងសម្រាប់ដែល player ដែលគាត់លេងណាហ្នឹងហើយមិនទេខ្ញុំដាក់ថា GM អត់ខ្វល់ហ្នឹងហើយកន្លែងខ្ញុំគាត់ថាដាក់ចង់លេងសើចឯងហើយបើសួរថាអូខេដាក់ប្រោតឡើងនឹងមែនអត់អានឹងខ្ញុំមិនផ្ដោតទេនឹងអ្វីដែលខ្ញុំផ្ដោតខ្ញុំផ្ដោតតែ3ខាងលើឯងអញ្ចឹងសរុបជារួមមកមតិភាគច្រើនគឺគាត់ថាគេអត្ត server ដើម្បីឲ្យ player ទៅលេង server ផ្សេងក្រៅពីជាក្រុមហ៊ុនសុបាយនឹងខ្ញុំមិនធានាក្រុមហ៊ុនណាទេនឹងអូខេអញ្ចឹងត្រឡប់មកវិញ
អញ្ចឹងពេលបច្ចុប្បន្ននេះបើអ្នកទាំងអស់គ្នាមាន Hero ដល់ក្រុមហ៊ុនសវាយមិនថានគរណាទេចង់លក់អីអាចធ្វើការឆាតក្នុងពេកខ្ញុំបានណាហើយមិនចាំបាច់ឆាតមកសួរខ្ញុំទៅនេពេលណាទេអ្នកទាំងអស់នេះជាទូទៅខ្ញុំតែងតែផុស Hero ពេលយប់ហ្នឹងហើយខ្ញុំតែងតែផុស Hero ពេលយប់ពេលយប់ឡើងខ្ញុំផុសហើយតែសារពេលថ្ងៃឡើងខ្ញុំក៏រវល់ធ្វើការដូចគ្នាមិនថាគេមិនថាខ្ញុំទេអ្នកដែលលេងជា X អាយុមិនតិចទេអាយុមិនតិចទេហ្នឹងហើយមកផៃក្រាស់អីចឹងថាហ្នឹងហើយហើយដូចខ្ញុំបញ្ជាក់ដែរឡើយចឹងណាហើយចំពោះអាយធីមអីនៅនគរឧដុង្គដោយសារខ្ញុំលេងនៅឧដុង្គរៀងធូរថ្លៃអញ្ចឹងមកអ្នកទាំងអស់នេះចង់ build hero ឬក៏ចង់លបាយ6ឬចង់បានលបាយ8អីអូខេអាចធ្វើការឆាតមកខ្ញុំបានណាលបាយ6យើងធ្វើការ build បានប្រហែល2ថ្ងៃយើងអាចលេងបានតែដោយសារវាមានប្រអប់មាន AC មានអាយធីមអីលក់ស្រាប់អញ្ចឹងណាតែបើលបាយ8ប្រហែលជារៀងតឹងតិចតែខ្ញុំរីកមិនថាបើសិនជាករណីអ្នកទាំងអស់ចង់លេង8ឬក៏9អីទិញ hero គេលេងទៅវាល្អជាងហ្នឹងហើយដោយពេលបច្ចុប្បន្ននេះខ្ញុំមានសល់មក hero ES នឹងដែរនេះត្រូវត្រូវឡើងអាយធីមមើលទៅរៀងអេមដែរនេះអាយធីមខ្ញុំចែកយូនីវើសលអញ្ចឹងទៅហ្នឹងហើយមកសម័យគេហ្នឹងហ្នឹងហើយហើយកាពីពិបាករៀនជាងគេដោយសារហេតុអីដោយសារយើងរៀនជួនកាលប៉ាក្រុងគេរូលចុះរូលឡើងដល់ពេលអញ្ចឹងហាប់ងាយទៅនេះអូខេអ្នកទាំងអស់គ្នាអញ្ចឹងនេះគឺជា player ដែលគាត់បើកវៃគ្នាចេះសន្និដ្ឋានពីការងារពេលយប់ទេអញ្ចឹងយើងត្រេនតែយើងធ្វើការបើកគេតែប្រហែលគេមិនយល់ទេដោយសារហេតុអីនេះ hero នេះគាត់ពាក់ថៃថលពាក់អីរៀងច្រើនអញ្ចឹងណាអូបណ្ដាពីចឹងក៏ប្រើ IS វិញចែកនេះមិន copy ទេចែកនេះចែកប្រើដាវទៅជាប្រើដាវ universal ប៉ុន្តែនៅពេលដែលយើង upgrade ទៅដាវហ្នឹងគឺយើងដូចជាមិនអូលោកទូសេរ៉ូដែរតាហើយដាវខ្ញុំរៀងអត់នេះទេខ្ញុំប្រហែលជាអាចមានពេលអីអាចពៀទៅដែរមើលទៅហ្នឹងហើយអូខេអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំ ID comment បានប៉ុណ្ណឹងណាហើយអាចមកធ្វើការលេងនៅដងបានទាំងអស់គ្នាមិនថាលបាយ8លបាយ6ឬក៏លបាយ9ទេហើយបើអ្នកទាំងអស់គ្នាចង់ធ្វើការផលលក់នៅ Hero អ្នកទាំងអស់នេះក៏អាចធ្វើការឆាតក្នុង Pick Razer បានទាំងអស់គ្នាណាកុំប្រាប់ថាអ្នកទាំងអស់គ្នាស្គាល់ Pick Razer ហ្នឹងនេះ Pick Razer ហ្នឹងហើយរួមជាមួយនឹងខ្ញុំជា admin ផ្ទាល់ហ្នឹងហើយអូខេអរគុណបាយបាយ